ខ្ញុំត្រូវហៅគាត់មកជួបមកចុះមកគាត់នៅមួយណាជួបនៅមួយតាទូចមកពួកមកក្រោមទៅទៀតក្រោមទៀតទៀតទៀតហ្នឹងហេក្រោមពេកកងក្រោមពេកហែងមើលមើលមើលយកក្រោមវិញសិនដាក់យកក្រោមវិញបាត់បាត់ក្រោមអាវ័យទៅវាមិនខុសទេខ្សែខ្លែងដកខ្សែខ្លែងគេមើលចុងដើមគេមិនមើលកដាលទេអូបងអ្នកមានមានលួចខ្លះទៅឃើញខ្សែខ្លែងនេះមើលទៅគល់ដើមចុះទៅទៀតទៀតណាគេមើលចុងដើមទេឈើខ្សែខ្លែងហ្នឹងហ្នឹងយកដាក់ព្រីងយើងពួតជ្រូកក៏ហូរ